ឡាវបញ្ញាចិញ្ចឹមចិត្តចូលប្រកួតកម្មវិធីបរោះឯកម្ដងទៀតនិងបដញ្ញាយកតំណែងកម្ពូលឲ្យតរតែបានដោយមហាជនអ្នក監ត្រវិស័យប្រកួតបរោះឯកនៅកម្ពុជាបានដឹងហើយថាលោកឡាវបញ្ញាគឺជាម្ចាស់ចិត្តលេភីនៅកុត Mr. Supranational Cambodia ឆ្នាំ2022ដែលបំពេញក្តីស្រមៃមួយក្នុងវិស័យសិល្បៈក្នុងការបង្ហាញសមត្ថភាពរបស់ខ្លួននៅលើឆាកអន្តរជាតិម្ដងទៀតបន្ទាប់ពីទទួលបានតំណែងបរោះឯកឆ្នាំ2022ហើយនេះលោកឡាវបញ្ញាប្រាប់ថា ជីវិតរបស់លោកត្រូវបានផ្លាស់ប្ដូរទាំងស្រុងដោយអាស្រ័យផលពីសិល្បៈដោយមានអ្នកតំណេតំណងកາງងារជាមួយរូបលោកជាច្រើនទាំងថតភាពយន្តហតស្ពតពាណិជ្ជកម្មនិងជាអ្នកតំណាងផ្សព្វផ្សាយផលិតផលផ្សេងៗបរិយាកាសឯកមានស្រុកកំណើតនៅខេត្តស িম រាបក្នុងនេះបានរីបរាប់ស្បថ្ងៃនេះលោកមិនមានកងត្រាជាមួយក្រុមហ៊ុនគ្រប់គ្រងទូណាមួយនោះទេដោយលោកគឺទទួលតែកាងារបែបឯកជននិងជា BA ឲ្យក្រុមហ៊ុនហាងដាណាត្រីតែប៉ុណ្ណោះហើយថ្មីថ្មីនេះលោកទទួលបាន តាមសំដែងក្នុងរឿងភេទជាមួយលោកស្រីត្រីនានាដែលមានចំណងជើងថាតាមចាប់ស្ណែដែលមានចាក់បញ្ចាំងនៅលើបណ្ដាញសង្គម YouTube ក្រៃ pi មានការតទុយសູ້ពីសំណាក់ហ្វេនហ្វានអ្នកគ្រប់គ្រងចំពោះការវិលប្រកួតក្នុងវិស័យបរោះអាចម្ដងទៀតឬក៏អត់នោះលោកលាវបញ្ញាបានផ្ដាំតាមអ្នកសាព័ត៌មានថាលោកមានចាត់ចងចូលរួមម្ដងទៀត ruits ហើយប៉ុន្តែលោកនៅចាំស្ទង់មើល3 4ឆ្នាំទៀតសិនលោកថានៅក្នុងប្រទេសកម្ពុជាមិនសូវសំបូរកម្មវិធីប្រកួត អាចប៉ុន្មានទេប៉ូលមានទឹកជាងកម្ពុជាប្រកួតបបកញ្ញាមកតំណែងគឺជារឿងសំខាន់ហើយបើត្រូវចូលប្រកួតម្ដងទៀតមែននោះឡាវបញ្ញាអះអាងថានឹងទម្លាក់ដៃពីការងារសិល្បៈទាំងស្រុងដើម្បីមកវឹកហាត់ពង្រឹងខ្លួនទាំងស្រុងសម្រាប់ការប្រកួតតែមួយបំណុលលោកឡាវបញ្ញារំភើបថាលោកនិងបញ្ញាយកតំណែងកម្ពុជាឲ្យតន្តតែបានហើយតំណែងឲ្យប្រទេសកម្ពុជាទៅចូលរួមប្រកួតនៅលើឆាកអន្តរជាតិម្ដងទៀតងាក់មកចាប់អារម្មណ៍ពីស្នាដៃ របស់ម្ចាស់ចៃលភីមីស្ទ័រស៊ុប្រាណាស ional Cambodia ឆ្នាំ2022ក្នុងវិស័យសិល្បៈវិញឡាវបញ្ញាត្រូវបានមហាចົນតតុសុកលថាជាតូសម្ដែងផ្នែកថ្មីដល់លេខថ្លមួយរូបដែរបានជំនះតស៊ូហាត់ក្បាច់គុនខ្មែរជាច្រើនឆ្នាំមកហើយលោកមានបំណងចិត្តចង់ខ្លាយជាតូសម្ដែងក្បាច់គុនខ្មែរដែលចូលប្រឡូកជាមួយនឹងផលិតកម្មភាពយន្តបរទេសនិងដំណាងឲ្យតូសម្ដែងក្បាច់គុនខ្មែរក្នុងវិស័យភាពយន្ត Hollywood បរិះពូចខ្មែរអង្គរ នេះមានមហិច្ឆតាចង់នាំយកនៅសមត្ថភាពទេពកោសលលក្ខណៈពិសេសរបស់ខ្មែរនឹងការផ្សារភ្ជាប់ជាមួយនឹងវប្បធម៌ដ៏អស្ចារ្យរបស់ខ្មែរទៅកាន់ឆាក់អន្តរជាតិផងដែរ